ចាំមើលវាឃើញទឹកហ្មងចាំមើលអត់ទេខ្លាចទឹកអោទៅលឿនឡើងស្ដាចាំមើលឃើញទឹកលហាចចាំមើលហ្មងហេតាវ៉ាវតាចុះតាទៅតាតាតាទៀតអស់មក